រាជធានីភ្នំពេញនឹងក្លាយជាទីតាំងរៀបចំពិធីប្រកាសបើកឆ្នាំទេសចរកម្ពុជាចិននាថ្ងៃទី23ខែឧសភាខាងមុខនេះតើការកំណត់រួមគ្នារវាងប្រទេសជាមិត្តដៃថែបនឹងគ្នានេះផ្ដល់ផលចំណេញអ្វីខ្លះជាពិសេសសម្រាប់កម្ពុជាដែលជាប្រទេសតូចនោះសូមស្ដាប់ប្រសាសន៍របស់លោកបណ្ឌិតចិនសុជាតិប្រធានស្ដីទីនាយកដ្ឋានវប្បធម៌ចិននៃវិទ្យាស្ថានសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាដែលបានមើលឃើញពីភាពវិជ្ជមានចំនួន6ចំណុចសំខាន់ៗរួមមានជាធម្មតាទេយើងដឹងហើយថាវិស័យទេសចរគឺជាចំណុចស្នូលមួយនៃសេដ្ឋកិច្ចកម្ពុជាតែយើងមានសក្តានុពលខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាងនេះបាទហើយបើយើងមើលថាការបង្ហាញអំពីព្រឹត្តិការណ៍នេះគឺធ្វើឲ្យប្រជាជនទាំងពីរហ្នឹងគឺអាចថាទាំងប្រទេសចិននិងប្រទេសកម្ពុជានិងប្រជាជននៅប្រទេសទាំងពីរហ្នឹងគឺបានស្គាល់គ្នាច្រើនជាងមុនតាមព្រឹត្តិការណ៍ហ្នឹងវាធ្វើឲ្យមានការដឹងនិងស្គាល់គ្នាច្រើនជាងមុនហើយកាលណាប្រទេសទាំងពីរស្គាល់គ្នាច្រើនជាងមុនការយល់ចិត្តគ្នាការជាប់នៅចំណងមិត្តភាពផ្សេងៗក៏វាបានប្រសើរជាងមុនហើយការយោគយល់គ្នាភាពធន់នៃទំនាក់ទំនងក៏វាអាចថានឹងចាស់ទុំជាងមុនច្រើនឡើងបាទនឹងទី1ទី2តាមរយៈការផ្សព្វផ្សាយព្រឹត្តិការណ៍នេះយើងជឿថាប្រជាជនចិនម្នាក់នឹងអាចជួយផ្សព្វផ្សាយអំពីកម្ពុជាយ៉ាងហោចណាស់ក៏បាន4-10នាក់ទៀតដែរដូច្នេះទៅអនាគតនោះគឺវានឹងអាចធ្វើឲ្យប្រជាជនចិននឹងស្គាល់ទៅកម្ពុជាកាន់តែច្រើនឡើងតាមរយៈការផ្សព្វផ្សាយចំណុចទី2ចំណុចទី3ទេសចរចិននាំមកប្រយោជន៍សេដ្ឋកិច្ចកម្ពុជាជាពិសេសប្រយោជន៍គ្រួសាររបស់ប្រជាជនកម្ពុជាដូចជាការដឹកជញ្ជូនខ្នាតធំភោជនីយដ្ឋានផ្ទះសំណាក់ដឹកភ្ញៀវតូចតាចឬក៏អ្នកប្រទេសទេសចរជាដើមដែលអាចទទួលចំណូលពីការមកលេងរបស់អ្នកទេសចរចិនហើយការទទួលបាននៅថវិកានេះគឺនាំឲ្យមាននៅកំណើននៅប្រាក់ចំណូលរបស់ប្រជាជនប្រជាជនមានប្រយោជន៍នៅក្នុងជីវភាពរបស់ខ្លួនបានប្រសើរជាងមុនជាពិសេសបើសម្រាប់ប្រទេសជាតិវិញយើងអាចនិយាយថាវាទទួលបាននៅចំណូលពន្ធតែណាមានចំណូលមានចំណាយគឺយើងអាចទទួលបាននៅប្រាក់ចំណូលពន្ធហើយនឹងក៏វាអាចនឹងបង្កើនឲ្យមានការវិនិយោគទៅលើវិស័យទេសចរផងដែរនៅចំណុចទី3ចំណុចទី4ការវិនិយោគក្នុងស្រុកនិងបរទេសក្តីនៅលើវិស័យទេសចរវាអាចបង្កើតការងារមនុស្សបន្ថែមដែលមានបច្ចុប្បន្នចឹងកាលណាមានភ្ញៀវមកច្រើនការវិនិយោគវានឹងកើនឡើងជាស្វ័យប្រវត្តិបាទហើយប្រាក់ចំណូលរបស់ប្រជាជនក៏វានឹងមានប្រជាជនក៏មានការងារធ្វើដូចគ្នាបាទចំណុចទី4ចំណុចទី5វិស័យទេសចរមានផលប្រយោជន៍សម្រាប់ដែលធ្វើឲ្យរូបិយវត្ថុអន្តរជាតិហ្នឹងហូរចូលមកក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងរូបិយវត្ថុអន្តរជាតិគឺមានតម្លៃសំខាន់ណាស់សម្រាប់តែមួយនៅក្នុងការរក្សាទុកសម្រាប់ទូទាត់ពាណិជ្ជកម្មអន្តរជាតិឬក៏គេហៅថាទុនបម្រុងអន្តរជាតិនឹងវាកើនឡើងបាទពីព្រោះប្រទេសទាំងអស់គឺតែងតែមានការទិញទំនិញពីគ្នាទៅវិញទៅមកហើយការទូទាត់លុយនេះគឺជាលុយអន្តរជាតិដូច្នេះបើបរទេសគេចូលមកប្រទេសកម្ពុជាយើងច្រើននាំលុយអន្តរជាតិចូលមកច្រើនយើងអាចនឹងមានអំណាចនៅក្នុងការចាត់ចែងលុយអន្តរជាតិនៅក្នុងការទិញទំនិញផ្សេងៗពីបរទេសនៅពេលដែលយើងមានសេចក្តីត្រូវការផ្សេងៗហ្នឹងហើយទី6ដែលយើងចង់លើកឡើងថាប្រទេសកម្ពុជាមានវិស័យទេសចរចិនក៏មានវិស័យទេសចរប្រទេសចិនក៏មានទំនិញកម្ពុជាក៏មានទំនិញអញ្ចឹងនៅក្នុងគោលការណ៍នៃសេដ្ឋកិច្ចតម្រូវការនៃការគ្រប់គ្រងពីគ្នាទៅវិញទៅមកនេះគឺមានសារៈសំខាន់ណាស់យើងមិនអាចថាប្រទេសមួយយកចំណេញលើប្រទេសមួយដោយឲ្យយើងទិញជារហូតហើយយើងអត់មានលុយចុងក្រោយអាហ្នឹងក៏វាមិនកើតដែរដូច្នេះចំនួនទេសចរជនជាតិចិនដែលមកលេងប្រទេសកម្ពុជាហ្នឹងធ្វើឲ្យជនជាតិកម្ពុជាហ្នឹងមានចំណូលអញ្ចឹងយើងក៏មានលុយទិញទំនិញឬក៏មានលុយដើរលេងនៅស្រុកចិនដូចគ្នាហ្នឹងគេហៅថាផលប្រយោជន៍នៃតម្រូវការនៃការគ្រប់គ្រងទៅវិញទៅមកនៅក្នុងទំនាក់ទំនងអន្តរជាតិបាទដូច្នេះវាជាចំណុចសំខាន់ដែលយើងមើលឃើញថាព្រឹត្តិការណ៍នេះវាមានសារៈសំខាន់មិនត្រឹមតែប្រទេសកម្ពុជាទេក៏ប៉ុន្តែក៏វាមានសារៈសំខាន់សម្រាប់ប្រទេសចិនផងដែរជាមួយគ្នានេះបញ្ញវន្តរូបនេះក៏បានស្នើនិងផ្ដល់ជាយោបល់ជំរុញលើវិស័យទេសចរផងដែរទី1គឺថាការមកដល់នៃភ្ញៀវទេសចរនៅតាមច្រកអន្តរជាតិសំខាន់ៗហ្នឹងគឺសូមយកចិត្តភ្ញៀវកុំឲ្យមានការទើសទាល់ចិត្តខ្លាំងពេកណាទាក់ទងរឿងបែបបទសំណុំឯកសារឬក៏បញ្ហាប្រាក់ធីបអីផ្សេងៗជាដើមហ្នឹងអាហ្នឹងដែលពីមុនធ្លាប់មានរឿងនឹងកើតឡើងខ្ញុំគិតថាបច្ចុប្បន្ននេះវាមានភាពប្រសើរច្រើនហើយប៉ុន្តែយើងបន្តធ្វើឲ្យមានភាពប្រសើរឡើងថែមទៀតចំណុចសំខាន់ទី1ចំណុចសំខាន់ទី2ប្រជាជនកម្ពុជាត្រូវតែបន្តភាពថ្លៃថ្នូរគ្រប់រូបភាពដើម្បីទទួលទេសចរបាទជាជនយើងជាជនដែលមានសេចក្តីថ្លៃថ្នូរដូច្នេះយើងបន្តសេចក្តីថ្លៃថ្នូរនឹងបន្តទៀតដើម្បីប្រទេសជាតិរបស់យើងដើម្បីឆ្នាំបាយយើងទាំងអស់គ្នាបាទហើយសូមឲ្យអាជ្ញាធរដាក់ពិន័យឬដាក់ទោសទៅលើជនណាដែលបង្កដែលខ្ញុំប្រើពាក្យថាវិធានសនាទេសចរការធ្វើឲ្យខូចខាតនៃវិស័យទេសចរណាវិបរស៊ីលុបផ្លូវឬក៏បង្កើតឲ្យមានបញ្ហាផ្សេងៗទៀតដែលវានាំឲ្យមានការអន់ចិត្ត
ការថ្នាក់ថ្នាំងចិត្តណាពីព្រោះយើងត្រូវដឹងថាកាលណាយើងបំផ្លាញទេសចរម្នាក់យើងនឹងបាត់បង់ទេសចរ4-10នាក់ទៀតអញ្ចឹងយើងសូមរក្សាសេចក្តីថ្លៃថ្នូរដើម្បីបន្តនិរន្តរភាពនៃវិស័យទេសចរយើងឲ្យមានកំណើនបន្តទៅទៀតណាចំណុចទី2ចំណុចទី3សូមឲ្យពិនិត្យមើលស្តង់ដារលើសេវាគ្រប់ប្រភេទណាយើងព្យាយាមធ្វើយ៉ាងណាឲ្យវាបានល្អប្រសើរជាអតិបរមាវាមិនអាចឥតខ្ចោះទេប៉ុន្តែយើងសូមឲ្យមានការយកចិត្តទុកដាក់ទាំងអស់គ្នាហើយទាំងអស់នេះគឺចូលរួមពីប្រជាជនផងដែរមិនមែនតែលើអាជ្ញាធរទេយើងឧទាហរណ៍ថាផ្ទះសំណាក់របស់យើងវាតូចតាចប៉ុន្តែយើងស្អាតណា clean ណាអញ្ចឹងឧទាហរណ៍ថាកង់3ឬក៏ម៉ូតូដឹកភ្ញៀវនានាតើវាមានលក្ខណៈស្អាតរបៀបម៉េចតុបតែងរបៀបម៉េចបាទអនាម័យរបៀបម៉េចហ្នឹងសូមឲ្យមានការយកចិត្តទុកដាក់ទាំងអស់គ្នាពិនិត្យមើលទាំងអស់គ្នាណាកុំឲ្យមើលទៅរបៀបមិនស៊ីវិល័យណាបាទចំណុចទី3ចំណុចទី4នៅតំបន់ទេសចរសំខាន់ៗដូចជានៅសៀមរាបកំពង់សោមឬក៏នៅតំបន់ទីក្រុងភ្នំពេញសូមឲ្យអាហារហ្នឹងគឺវាឆ្ងាញ់ហើយធូរថ្លៃហើយមានអនាម័យហើយខ្ញុំគិតថាដើម្បីគ្រប់គ្រងទៅដល់រឿងអស់នេះក្រសួងទេសចរឬក៏អាជ្ញាធរជាតិណាមួយត្រូវបង្កើតសហគមន៍កសិកម្មសហគមន៍ផ្ដល់សេវាកម្មទេសចរបម្រើវិស័យទេសចរហ្នឹងទៅលើតែតំបន់នៅគេហៅថាដែលមានសក្តានុពលទេសចរខ្លាំងនឹងដើម្បីធ្វើយ៉ាងណាឲ្យមាននិរន្តរភាពនៃអាហារដែលមិនដាច់ចឹងមានន័យថាវាមានរហូតហើយធូរថ្លៃហើយឆ្ងាញ់ហើយចំណុចទី5ដែលយើងគួរគិតគឺសេវាសុខភាពពីព្រោះសូមបញ្ជាក់ថាអ្នកដើរកំសាន្តអ្នកដែលមានលុយសោកគឺសិតតែវ័យចំណាស់ទេមិនជាក្មេងទេគឺសិតតែវ័យចំណាស់អញ្ចឹងរឿងចំណុចសំខាន់ដែលយើងត្រូវយកចិត្តទុកដាក់ខ្លាំងហើយនៅចិត្តពួកគេបំផុតហ្នឹងគឺសេវាសុខភាពទាន់ចិត្តលះតែហើយចំណុចទី6សម្រាប់ទេសចរវ័យចំណាស់ហ្នឹងដែរនៅតាមដងផ្លូវនៅតាមរមណីយដ្ឋានប្រាសាទនានាមានពេលខ្លះខ្ញុំពិនិត្យមើលឃើញថាវាគាត់នឿយហត់នៅក្នុងការដើរចម្ងាយឆ្ងាយខ្ញុំលើកឧទាហរណ៍មួយនៅពីកន្លែងចតឡានទៅប្រាសាទអង្គរវត្តទេសចរវ័យចំណាស់គឺមានភាពល្អច្រើនដែលថាគាត់ឆ្ងាយបើសម្រាប់អ្នកវ័យក្មេងមិនជាធម្មតាទេគាត់ដើរហាត់ប្រាណហាត់អីប៉ុន្តែសម្រាប់អ្នកវ័យចំណាស់ដើរទៅដើរមកហ្នឹងគឺហត់គាត់នៅជុំវិញអង្គរវត្តហ្នឹងវាហត់ហើយរំដើរទៅដើរមកទៀតដូច្នេះយើងគួរតែបង្កើតច្រកណាមួយយើងប្រើរថយន្តអគ្គិសនីឬក៏សេវាផ្សេងៗដែលយើងអាចប្រើសេវាបន្ថែមសម្រាប់អ្នកដែលមិនចង់ហត់នឿយហើយឲ្យគាត់បង់លុយបន្ថែមតិចតួចទៅចំណុចទី7ដែលខ្ញុំគិតថាយើងគួរតែមាន app ឬក៏សេវាកម្មអនឡាញណាមួយដែលជាមណ្ឌលព័ត៌មានសម្រាប់ភ្ជាប់ជាមួយនឹងអាជ្ញាធរទេសចរនៅតំបន់ហ្នឹងណាហើយទាំងអ្នកប្រទេសទាំងអ្នកទេសចរគឺត្រូវដឹងអំពីរឿងសេវាកម្មអនឡាញហ្នឹងហើយទាំងអ្នកប្រទេសទាំងអ្នកទេសចរគឺអាចហៅសុំជំនួយឬដោះស្រាយបញ្ហាបន្ទាន់ភ្លាមរីកាភ្លាមនៅបញ្ហាដែលបានកើតឡើងហើយនឹងមានក្រុមជំនួយដោះស្រាយបញ្ហាទាំងនោះភ្លាមចំណុចទី8ខ្ញុំគិតថាសម្រាប់ទេសចរវ័យក្មេងកំណត់ទេសចរវ័យក្មេងគឺចូលចិត្តឧទាហរណ៍ថាប៉ុណ្ណឹងឡានប៉ុណ្ណឹងម៉ូតូរាំច្រៀងញ៉ាំសុរាឬក៏មានទំនាក់ទំនងស្នេហាផ្សេងៗហ្នឹងខ្ញុំគិតថាយើងគួរតែមានការបង្កើតនៅតំបន់ពិសេសមួយបាទតំបន់ពិសេសមួយដែលនៅឆ្ងាយក្រុងនៅឆ្ងាយពីសាលារៀននៅឆ្ងាយពីក្មេងហើយដូចនៅសៀមរាបយើងបង្កើតជា pub street ប៉ុន្តែអាហ្នឹងវាជាតំបន់តូចមួយយើងទៅជាលក្ខណៈឧស្សាហកម្មទេសចរយើងគួរតែបង្កើតឲ្យមានគេហៅថា pub area នៅឆ្ងាយពីទីប្រជុំជនតិចទៅឬអាចជាដីកោះណាមួយក៏បានបើនៅសមុទ្រគឺថានៅទីនោះគឺបើកឲ្យពួកគេលេងសប្បាយដោយសេរីដែលមានច្បាប់គ្រប់គ្រងតំបន់នោះឲ្យបានត្រឹមត្រូវហើយអ្នកទេសចរទាំងអស់ចូលទៅកំសាន្តនៅទីនោះដោយគ្មានការភ័យខ្លាចអញ្ចឹងនេះគាត់ជាសំណុំពរទេបាទបើសិនជាអាចចំណុចមួយទៀតដែរចំណុចទី9តាមទីក្រុងតាមទីប្រជុំជនហ្នឹងគឺសូមឲ្យមានការរំដោះចិញ្ចើមផ្លូវហ្នឹងឲ្យបានបន្ថែមទៀតឬក៏ការកសាងផ្លូវដើរតាមដងផ្លូវហ្នឹងឲ្យបានកាន់តែច្រើនទៀតពីព្រោះទេសចរគឺត្រូវការដើរកំសាន្តមើលទីក្រុងមើលកន្លែងផ្សេងៗដូច្នេះតំបន់ដែលមានសំណង់បែបអាណានិគមឬក៏សំណង់បែបប្រវត្តិសាស្ត្រផ្សេងៗហ្នឹងគឺមិនត្រូវឲ្យមានការចតនៅលើចិញ្ចើមផ្លូវហ្នឹងទេយើងទុកលទ្ធភាពឲ្យទេសចរហ្នឹងដើរកំសាន្តមើលទីក្រុងមើលទីប្រជុំជនរបស់យើងបាទហើយចំណុចចុងក្រោយជាចំណុចទី10ហ្នឹងយើងត្រូវដឹងថាសន្តិសុខនិងសុវត្ថិភាពហ្នឹងគឺសំខាន់ណាស់សម្រាប់ដំណើរកម្សាន្តអញ្ចឹងស្រុកយើងដែល
ដែលនៅមានបញ្ហារសើបមួយចំនួននៅតាក់ទងនឹងក្មេងទំនើងឬក៏ចោលឆក់តាមដងផ្លូវហ្នឹងវានៅតែអាចកើតមានឡើងម្ដងម្កាលអញ្ចឹងសូមឲ្យអាជ្ញាធរទាំងឡាយហ្នឹងបន្តយកចិត្តទុកដាក់ពង្រឹងមូលដ្ឋានរបស់ខ្លួនហ្នឹងឲ្យកាន់តែប្រសើរថែមទៀត